ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រី កម្មវិធីសិល្បៈដ៏ពិសេសដែលសមាគមទូរទស្សន៍ជាតិកម្ពុជាបានរៀបចំឡើងនៅក្នុងរយៈពេល3ថ្ងៃដើម្បីជាចំណងដៃមាសដល់ប្រិយមិត្តទូរទស្សនិកជននៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះយើងខ្ញុំក៏សូមជម្រាបជូនថាកម្មវិធីនឹងនឹងមានចាក់ផ្សាយនៅគ្រប់ស្ថានីយ៍ទាំងអស់ហើយនៅក្នុងពេលម៉ោងដែលលោកលោកស្រីអ្នកនាងកញ្ញាអាចអញ្ជើញទស្សនាបានគ្រប់ពេលវេលាលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីទន្ទឹមនឹងការជួបជុំគ្នាយ៉ាងកកកនាពេលនេះខ្ញុំម្ចាស់នាងខ្ញុំសូមព្រះរាជានុញ្ញាតនិងអនុញ្ញាតសូមជំនួសមុខឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានសមាគមទូរទស្សន៍កម្ពុជាឯកឧត្តមអគ្គនាយកលោកជំទាវអគ្គនាយិកាគ្រប់ស្ថានីយ៍ទាំងអស់សូមលើកហត្ថទាំងទ្វេបួងសួងដល់គុណបុណ្យប្រតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតឆត្រនិងព្រះរាជាណាចក្រកម្ពុជានិងទេវតាឆ្នាំថ្មីព្រះនាងតុងសាទេវីបុត្រីទី1កបិលមហាព្រំនិងសូមប្រោះប្រទានពរសពសាធុការបវរសួស្តីសិរីមង្គលវិបុលសុខមហាប្រសើរថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គទាំងទ្វេមានព្រះជន្មាយឺនយូរជាង100ព្រះវស្សាមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់នៅក្នុងព្រះបរមសិរីរាជសម្បត្តិជាម្លប់ដ៏ត្រជាក់សុខដុមរមនារបស់ប្រជាជាតិខ្មែរជាកូនជាចៅជាចៅទួតជានិច្ចជានិរន្តរ៍តទៅទៀតនៅក្នុងឱកាសនេះដែរក៏សូមគុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតឆត្រនិងព្រះនាងតុងសាទេវីសូមប្រោះព្រំសពសាធិការពរបវរសួស្តីសិរីមង្គលវិបុលសុខជូនសម្ដេចប្រធានព្រឹទ្ធសភានិងលោកជំទាវសម្ដេចប្រធានរដ្ឋសភានិងលោកជំទាវសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនទទួលបាននៅសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសូមឲ្យសម្រេចបានជោគជ័យដ៏ត្រចះត្រចង់ក្នុងដំណើរការដឹកនាំប្រទេសជាតិទៅកាន់សុខសន្តិភាពសម្បូររុងរឿងនិងអភិវឌ្ឍលើគ្រប់វិស័យសូមទេវតាឆ្នាំថ្មីជួយអភិបាលរក្សាប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមឲ្យមានសន្តានចិត្តជាកុសលមានការសន្តោសប្រោសប្រណីសាមគ្គីរួមសុខរួមទុក្ខជាមួយគ្នាក្នុងមហាគ្រួសារតែមួយក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលជានិរន្តរ៍។